ទាន់ដេកយំដេកភ័យអាយុ18ជាវ័យកំពុងសិក្សាកំទាន់ជ្រួលជ្រើមឃើញគេមានសង្សាបើក្មួយរៀបការចុះបាននោះណាយកពូណែមីម៉ៃមេម៉ៃកំពុងឡើងតែមគ្រប់គ្នាចូលមុំរងងារគ្នាគិនតែពីដេកលូយកឡើងមុំខំអង្គុយធ្វើមុខជូបើបានមកអញ្ចឹងក្មួយហើយធានាថាអែមទោះបីពូវ័យរៀងចាស់សោះបះបះតែពូនេះស្មមណែនមិនចេះផឹកស៊ីមានស្រីពូធានាថាដឹងតែអែមសែនបើភ្ញាក់រកតែពុំធូរទេចិត្តល្អស្មោះស្នេហ៍ពូនិយាយមែនកុំនៅធ្វើឆ្ងល់ឆ្ងល់ផ្ញាំងផ្ញាំងអូខេលឿនលឿនកុំនៅគិតយូរក្រមុំក្រមុំកុំតន់ដេកយំអស់សង្ឃឹមណែចាំពូជួយសំបេះដូងឲ្យបានធូរឲ្យគេវាមុនជូនពរមេម៉ាយដល់គូឯគួយកុំមុខជូចាំពូចូលដន់ដឹងណាបានពូពូធានាថាម៉ែអែមបើទោះជាឥឡូវមេម៉ាយមេម៉ាយកំពុងតែឡើងតែមតែក្មួយកុំតែគិតកុំតែខ្វល់ខ្ញុំចំណែនពីនេះមេម៉ាយកំពុងល្បីមែនតាមមិនឆ្នាក់កំមតាកំពុងឡើងតែមគ្រប់គ្នាចូលមុំរងងារគ្នាគិនតែពីដេកលូយកឡើងមុំខំអង្គុយធ្វើមុខជូបើបានមកអញ្ចឹងក្មួយហើយធានាថាអែមទោះបីពូវ័យរៀងចាស់សោះបះបះតែពូនេះស្មមណែនមិនចេះផឹកស៊ីមានស្រីពូធានាថាដឹងតែអែមសែនបើភ្ញាក់រកតែពុំធូរទេចិត្តល្អស្មោះស្នេហ៍ពូនយាយមែនកុំនៅធ្វើឆ្ងល់ឆ្ងល់ផ្ញាំងផ្ញាំងអូខេលឿនលឿនកុំនៅគិតយូរក្រមុំក្រមុំកុំទាន់ដេកយំអស់សង្ឃឹមណែចាំពូជួយសំបេះដូងឲ្យបានធូរឲ្យគេវាមុនជូនពរមេម៉ាយដល់គូឯគួយកុំមុខជូចាំពូចូលដន់ដឹងណាបានពូពូធានាថាម៉ែអែមបើទោះជាឥឡូវមេម៉ាយមេម៉ាយកំពុងតែឡើងតែមតែក្មួយកុំតែគិតកុំតែខ្វល់ខ្ញុំចំណែនពីនេះមេម៉ាយកំពុងល្បីមែនតាមមិនឆ្នាក់កំមតាឮអូនបើមានបំពេមិនអោយប្តីធំ
đẹp nhóm xó mày spike xó ai chú đóng tầm bay nè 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 tiếp chung cho phương bộ phố ná chén xó cơ cô trẻ thân nạ thân ôm khá nhung gron tay xa mày ui nhỏ đầy trong gron trong bàn trò bốn mừng chô cho nằm khám bán ញ័រដៃចំក្រុនចំបានប្របពន់